នេះក៏ជា testing board មួយដែលយើងរៀបចំសម្រាប់test ទៅលើ program ជាមួយនឹង Arduino បញ្ជាទៅគ្រឿងទទួលនេះគឺយើងរៀបចំវាយជាមួយនឹង conductor ហើយនឹង pull សម្រាប់បង្ហាញពីភ្លើង output ចេញទៅហើយក្នុងនេះខ្ញុំ test ជាមួយនឹង code ប្រមាណបន្តដែរដែលយើងអាចបញ្ជាទៅគ្រឿងទទួលឲ្យធ្វើការងារបដិញគ្នាបានតោះវា cycle វិញសម្រាប់ការ delay ពេលយើងអាច customize យើងអាច adjust យើងចង់ឲ្យវាសម្រាប់ប្រហែលនាទីឬក៏10ម៉ោងក៏បានដែរសម្រាប់ភ្លើងចេញពីនឹងទៅជា relay នេះត្រឹមតែ 5V ទេអ្នកនេះតែភ្លើងចូលដូចជា 7.4V ព្រោះនេះវាស៊ីភ្លើងតិចតួចទេហើយវាបញ្ជាទៅ relay ដើម្បីវាយភ្លើងទៅ conductor